្រីរូបល្អរូបល្អប្រញាប់តាទៅណារូបរាងសង្ហាសត្វអង្ចាកញ្ញាស្រងជាងសួរដោយស្មងដោយស្មងគុំខាងណាមានមេអូនៅស្រុកណាដែរឆ្លើយមកមានមេអាណិតបងគួសួរគេតាមផ្លូវគឺតាមផ្លូវត្រូវគឺយ៉ាងណាដែរខ្ញុំនៅស្រុកស្រែផ្ទះនៅបែរជិតនេះទេណាបងបើបងចង់ខឹងចង់ដឹងហើយក៏មានបំណងចង់រកគ្នាជាប្អូនបងបងស្រីលន់អងនៅឯណារោងចាយើងនៅជិតគ្នាជិតគ្នាពុំមានដឹងឬទេអ្វីទេអូនទេស្មួនបងសប្បាយចិត្តណាស់អូននៅមេរោងចាំងគុំបងឯនំនៅមេរោងថ្មីអញ្ចឹងប្រុសបងប្រុសបងមានគូឬនៅសូមឆ្លើយប្រាប់ទៅថាបងនៅកន្លោះទេណាស្រីស្រីរូបអរូបអប្រញាប់តាទៅណារូបរាងសង្ហាសត្វអង្ចាកញ្ញាស្រងជាងគេបងសួរដោយស្មងដោយស្មងគុំខាងណាមានមេអូនៅស្រុកណាដែរឆ្លើយមកមានមេអាណិតបងនៅជិតគ្នាជិតគ្នាពុំមានដឹងឬទេអូនចង់ដឹងដែរសូមប្រុសស្នើឆ្លើយប្រាប់មកអោយច្បាស់មិនធ្វើទេអូនទេស្មួនបងសប្បាយចិត្តណាស់អូនមិនមានរងចាំងពុំបងឯនំមិនមានរងថ្មីអញ្ចឹងប្រុសបងប្រុសបងសូមឆ្លើយប្រាប់ទៅថាបងនៅកន្លោះទេណាស្រីអូនក៏ក្រមុំក្រមុំតាមកំឡាវិញវិញសូមសង្ស្នេហ៍ជប់នេះស្អីមិនរងច្រើនមិនរងថ្មីប្រុសស្រីសំភី
ំគ្រាមឃ្លានទៀនបាញ់ដឹងរត់ថាទិញសុខខ្លាច់សាងើយដល់ប្រហទីសំគ្រាមឃ្លានទៀនបាញ់ដៃរត់ថាទិញសុខខ្លាច់សា
ួលោកកេព្រលឹងម្ដាយខ្លៃហើយកូនប្រុងស្រីគេឈ្មោះសង្ស័យជាម្ដាយវារាំងជន Don't let go. Oh, no, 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 no,
ីគូនីអាសាអូនឹងបងជីគូនីអាសាប្រាប់ថាបងលួចស្នើមកតាមមេយូរលងហើយណាសូមស្មៀនណាអែងគ្រុំរែងខ្លោចខ្វាយខ្វាយខ្វល់អរ៉ាមេត្នីគេគិតបងសងសាច់ចាសូមជួបសន្តាមិនដូនជីវិតប្រាប់ទៅខ្លាចក្រៃស្រីមិនអាណិតយល់នៅទឹកចិត្តតែក្តីស្នេហាយប់ថ្ងៃថ្ងៃយប់បងគេស្រមៃអបរិទ្ធថ្លំថ្លៃក្នុងវង់ហាត់ខានត្រកងបានលីបងនំឆ្នាំងកាយាមិនឡើងស្នេហាក្រំគួងចាន់ត្រីចំរៀងបងព្រាមមួយបត់យ៉ាងខ្លីបាញ់ជាងអត្តន័យពីចិត្តរៀមរាលួចស្មាស្រីទឹកអត់ប្រាមិនសាបងថាភូមិចាលុងត្រាសាយអើបុប្ផាភូមិចា